family subscriber របស់ខ្ញុំមកទាំងអស់គ្នាអូខេស្វាគមន៍មកកាន់ video pro KB KN gaming ហ្នឹងឯងប្រាដនឹងអប្រូកថាកណ្ដាលឡាយវាបានចេញ event នៅប្រទេសវៀតណាមអប្រូអញ្ចឹងអប្រូអាចមើលប្រទេសវៀតណាមខ្លះទៅប្រាដគឺខ្ញុំខាន revenue ប្រទេសគេយូរអញ្ចឹងណាអឺដោយសារតែខ្ញុំ revenue នៅ channel តូចខ្ញុំច្រើនវាអញ្ចឹងអប្រូខ្ញុំក៏មក revenue លើ channel ធំខ្ញុំណាម្ដងមកកាលអញ្ចឹងប្រាដអញ្ចឹងអប្រូហេរ៉ូថ្មីនេះវាបានចេញនៅប្រទេសវៀតណាមហើយអញ្ចឹងយើងអាចមើលតម្លៃវាប្រមាណអញ្ចឹងណាគឺថាខប់សេរីមែនទែនប្រាដហ្នឹងឯងគឺអប្រូហ្នឹងវាបានចុះតម្លៃឲ្យត្រឹមតែ1300ពេជ្រទៅអប្រូហេរ៉ូមួយហ្នឹងទីគេថាវាខប់សេរីមែនទែនប្រាដទាំងអស់គ្នាឥឡូវវាបានចេញមកសូវៀតណាមហើយអញ្ចឹងអប្រូគាត់ថាខ្ញុំចង់ប្រាប់អប្រូមួយទៀតអឺកម្លាំងហេរ៉ូហ្នឹងគឺអឺកម្លាំងរបស់គាត់គឺប្រកែខាងស្កេនអប្រូគេអត់នេះគឺគាត់ប្រកែខាងស្កេនមែនទែនអប្រូទាំងអស់គ្នាអឺឥឡូវយើងចូលទៅមើលកន្លែងនេះសិនចាំខ្ញុំប្រាប់ខ្ញុំប្រាប់យើងចូលទៅមើលកន្លែងនេះសិនអូខេនេះគឺជា server វៀតណាមហ្នឹងអប្រូខ្ញុំខានរំលឹក review អញ្ចឹងណាអឺទៅទៀតខ្ញុំប្រាប់អប្រូថាតើស្នប់4ក្របហ្នឹងស្រាប់4ក្របទៀតតែប៉ៃចុយតើស្នប់4ដើមហ្នឹងចេញនឹងឯណាអញ្ចឹងច្បាស់ហើយអប្រូគឺច្បាស់ 100% ប្រាទៅគឺទីទីនឹងបង្ហាញហើយខ្ញុំសុំមើលហេរ៉ូថ្មីហ្នឹងនៅណាមិននៅណាផងឥឡូវមិនមើលទៅអប្រូគាត់ប្រាប់ពីកម្លាំងអឺបងគាត់បានគឺកម្លាំងមកខាងស្កេនអញ្ចឹងកែខាងចាប់មនុស្សហ្នឹងហើយហ្នឹងហើយអប្រូឥឡូវយើងចូលទៅមើលយើងចូលទៅមើលនេះហ្មងទៅប្រាដល់នេះកន្លែងនេះនេះអញ្ចឹងអប្រូនេះគេថាអឺស្នប់4ដើមហ្នឹងគឺចេញនឹងថ្ងៃស្អែកញ៉ាំមកនេះអប្រូអាចមើលបាននេះថ្ងៃទី9ខែ7អញ្ចឹងថ្ងៃទី8អប្រូថ្ងៃទី8ថ្ងៃទី8អាចមើលបានថ្ងៃទី8អញ្ចឹងស្អែកគឺវានឹងចេញអប្រូស្នប់ហ្នឹងណាគឺគេឲ្យយើង claim ដូរអ្នកដែលជាប់ top 1 top 2ហ្នឹងឯណាអត់ទាន់ច្បាស់ទេប្រាទេហ្នឹងឯងអញ្ចឹងមើលតែអប្រូចាំជាមួយខ្ញុំមកទាំងអស់គ្នាតើវាចេញនៅថ្ងៃស្អែកមែនឬក៏អត់តែថ្ងៃនេះថ្ងៃដែលគេដាក់ឲ្យយើងហ្នឹងគឺថ្ងៃទី9នេះគឺអប្រូអាចមើលបានខ្ញុំគឺខែ7ថ្ងៃទី9ហ្នឹងហ្នឹងអប្រូថ្ងៃហ្នឹងដែរឲ្យមានមកវិញឆ្ងាយទៅប្រាទៅគឺមកប្រាប់តិចតួចពីកម្លាំងហេរ៉ូស្រីហ្នឹងណាអឺតិចទៀតវានឹងជិះនៅ server ខ្មែរយើងដែរហើយកម្លាំងហេរ៉ូថ្មីហ្នឹងចូលសង្ឃឹមថាអប្រាទៅនឹងយល់ទាំងអស់គ្នាឥឡូវខ្ញុំសូមអឺមកមើល event មកគេទៅទៅ event របស់គេនេះគឺថា cop series មែនទេអប្រូអានេះអត់ដឹងថាលេងមិនទេគេដាក់អសអញ្ចឹងខ្ញុំអត់ចេះអានទេប្រាទេគាត់ថាចង់ប្រាប់អប្រូថាអឺស្នប់4ដើមនោះចេញមកថ្ងៃណាអញ្ចឹងណាអូខេចុះអប្រូដូចជាអស់ហើយប្រាទេខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងហើយអប្រូទាំងអស់គ្នាឲ្យ complete ជួយចុច like វីដេអូខ្ញុំមកអ្នកមួយផងនឹងអប្រូអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះសង្ឃឹមថាអរប្រាដឺខន្តីណាអភ័យទោសរលការនិយាយស្ដីរបស់ខ្ញុំបាទបើសិនជាខុសខាតត្រង់ណាអរប្រាដឺខន្តីណាអភ័យទោសផងបាយបាយអរប្រូទាំងអស់គ្នាសុខសប្បាយណាប្រាដឺជួបគ្នានៅវីដេអូក្រោយបាយបាយ